បាទជម្រាបសួរបងប្អូនទាំងគ្នាដែលចូលទស្សនាវីដេអូរបស់ខ្ញុំទីមេត្រីបាទឥឡូវខ្ញុំមកផ្ដិតយកទស្សនភាពសកម្មភាពជាងនៅវិទ្យាថ្ងៃទី16បងប្អូន16មើលសិន15 16 16បងប្អូនត្រង់ទី16ខែសីហាឆ្នាំ2023គឺវាម៉ោង2ជាងបងប្អូនខ្ញុំមកថតទស្សនភាពស្គីមសកម្មភាពបងប្អូនទាំងទស្សនាបាទឥឡូវហាក់សូវអត់មានដូចវាថាអសរស្រួលខ្លួនបងប្អូនជាការរៀងនិយាយរៀងខុសតិចបាទសូមទោសផងបាទទស្សនាសកម្មភាពជាទាំងគ្នាបាទជានៅខាងក្នុងលើជាបានដាក់ភ្លើងខាងមុខនេះហើយក្តៅហោះក្តៅមែនទេពូទៅក្នុងសិនសំទៅជាជាដែរចិត្តតែញ៉ាំមើលទៅចិត្តតែទៅលំទៅដាក់ចាហាប់ចិត្តអត់ដាក់ហើយទេអត់ហើយទៅដល់ទៅចិត្តហៅតောင်းឯរោងការហៅតောင်းទៅទៅទៅខាងសិនពីដានហើយដល់ទៅដានហើយមើលទុកនេះនៅទៅបាទនេះហើយបងហើយទុកនេះហើយដានពីដានដាក់ដល់តាមលេបឆ្នាំស្មោះក្នុងនេះនៅ
សាជាងអត់មានអីធ្វើខ្ញុំក៏ធ្វើតិចតួចនៅក្នុងបន្ទប់ខ្ញុំជាប់បានដែរគឺខ្ញុំថតតែតិចតិចតែបងប្អូនមើលទេព្រោះអត់ថតតណាបងប្អូនមើលគឺជាងដាក់ក្រូអស់ក៏ដាក់ពីដានហ្នឹងក៏ទៅថតអាកាសរដ្ឋសាគាត់ហូខិតលាក់បានលើទីហើយជាងដាក់ភ្លើងក៏អត់មានអីថតឲ្យបងប្អូនមើលដែរគាត់គុំចោះគឺថាភ្លើងប្រព័ន្ធភ្លើងតរួចហើយតរួចអស់ហើយជាងអត់មានថតបងប្អូនមើលសោះទេអមេកក្រាមទៀតបងប្អូនចឹងខ្ញុំវីដេអូនេះខ្ញុំអត់មានវេឆ្ងាយទេបងប្អូនគឺខ្ញុំថតតែតិចឲ្យបងប្អូនមើលទេសារជាងអត់មានថតឲ្យមើលទេតែមានជាងថតឲ្យមើលរួចតាមមកខាងក្រៅនេះក៏ជាងមករៀបចំបាទរៀបចំធ្វើឲ្យអស់ហើយបាទនៅតែគៀនគៀនគៀនតិចតិចនៅបុកឯខាងក្រៅតិចតួចទេតែជាងធ្វើឲ្យអស់ហើយចឹងខាងក្នុងបន្ទប់ក៏ជាងកំពុងតែធ្វើកន្លែងបន្ទប់ក៏អត់ទាន់បានទេដែរអត់ទាន់ចូលបានដែរស្រាប់វាជាពេកក្នុងបន្ទប់ទឹកពេកបងប្អូននេះជាងធ្វើបុកអស់ហើយបាទចឹងអត់មានអីច្រើនទេបងប្អូនខ្ញុំថតតែដំណេះនេះដោយសារគណៈសុខសុខខ្លួនផងបងប្អូនសុខសុខខ្លួនផងក៏ថតអត់បានយូរហើយមិនក្តៅទៀតហើយជប់មិនក្របបានដេកពេកបងប្អូនជប់មិនរវល់ហើយមិនញាក់ព្រៀងទៀតហ្នឹងតាមទេបងប្អូនជិតព្រៀងទៀតជាវីដេអូខ្ញុំបញ្ចប់តែតែសិនបងប្អូនចាំជួបខ្ញុំបាននៅវីដេអូក្រោយបាទនៅថ្ងៃស្អែកនិងវីដេអូផ្សេងផ្សេងទៀតចែកជូនបងប្អូនអស់គ្នាទស្សនាដោយសារអត់មានថតអីបងប្អូនមើលបាទសូមពរនេះខ្ញុំបាទវិជ្ជរិនបាទសូមអរគុណបាទសូមជម្រាបលា